ហុងដាក់លឺឡានបែរនឹងហ្មងឲ្យវាផ្លែកអូចាប់ដើរគាត់គ្រូសោះលោកគ្រូយ៉ាងចោកហ្មងគ្រូចោកចោកយកអីចោកហ្មងអត់មានចកអីចាប់អីគ្រូមិនប្រើចកទេប្រើអីចង់ហ្មងសាមបានម៉ែអង្គគេហៅមុខម្ហូបអីគេវិញមុខម្ហូបឡានបុកល្ហុងដាក់លឺឡានហុងដាក់លឺឡានអាកូនសោះចាប់បានផងអាកូនសោះធំណាស់ស្នូកលោកគ្រូស្អីលោកគ្រូកូនតាសមាធិមើលកូនចាប់កូនព្រៀបហើយកូនសោះតាណាលោកគ្រូកូនសោះថាតរោម្ហូបអីអីឲ្យមិនតង់ឃើញមកអោទៀតនឹងមិនខ្មិចទៅដល់ណាទេកូនសោះហ្នឹងហាអូនិយាយលឺអីគេលោកគ្រូកូនសោះមានរឿងអីដូចលឺក្នុងឈាមហាអូអីគឺលឺមិនខ្មិចក្នុងទៀងហ្នឹងអីអូសោះគ្រូសាស្ត្រាចូលឡានបុកអូថ្លាបុកលោកអញឈប់កូនសើឡានបុកអូលោកគ្រូមួយមួយលោកគ្រូលោកគ្រូមួយមួយអីមួយមួយលោកគ្រូអឺលោកគ្រូអឺកូនសើមិនអីដាច់ជើងបាត់អូចូលខាងនោះនេះអូថ្លាចរាចរណ៍បងលោកគ្រូអើលោកគ្រូមិនអើអើលោកគ្រូអើលោកគ្រូអូរត់មួយមិនចុកចុកមិនដឹងលោកគ្រូអើមិនមិនលោកគ្រូបងសោះមិនទេជួយវិញណាជួយវិញទេលោកគ្រូចាប់ហើយចុកបងសោះមិនបងសោះទៅណាអើបងសោះមិនដែរលោកគ្រូចុកបែរដល់ណាហឹមបងសោះអីគ្រូមកចុកចុកគ្រូមកលោកគ្រូទៅទៅមកលោកគ្រូអើប្រេងគ្រូឯងទៅលោកគ្រូកាំងបែដងអីចុកឡើងទៀតអូអូក៏សាប់ចុកឡើងទៀតលោកគ្រូម្ដងហើយលោកគ្រូម៉ែលោកគ្រូអើយអកូនសោះអាយអត់អីទេអីអូលោកគ្រូមិនអីកាំងបែដងមិនឯណាឡានឆ្លាតຕົកមកអីឡានមកហងឯងឡានមកហងនោះហាក់ប្រែលោកគ្រូដល់លោកគ្រូក៏ប្រែណាមញ្ញអូណាឡានមកឡងអូមានអុជិតអូតាលោកគ្រូចាក់តាមកអឺអាកូនសោះនេះប្រែនប្រែនដល់អាយូលោកគ្រូយ៉ាត់កពុបអត់លឹតអូទៅយើងតើលោកគ្រូទៅលែងណាលោកគ្រូលោកតាបងប្អូនទាំងគ្នាឥឡូវយើងមកដល់កន្លែងហូបហើយឥឡូវយើងនាំគ្នាហូបបុកល្ហុងទាំងគ្នាបុកល្ហុងដាក់លឺឡានបែរនឹងហ្មងឲ្យវាផ្លែកអូចាប់ដើរគាត់គ្រូសោះលោកគ្រូយ៉ាងចោកហ្មងគ្រូចោកចោកយកអីចោកហ្មងអត់មានចកអីចាប់អីគ្រូមិនប្រើចកទេប្រើអីចង្វើសាមហ្មងបានម៉ែអង្គគេហៅមុខម្ហូបអីគេវិញមុខម្ហូបឡានបុកល្ហុងដាក់លឺឡានហងដាក់លឺឡានអាកូនសោះចាប់បានផងអាកូនសោះធំណាស់ស្នូកបើតាចាំបានដាក់ដាក់ដាក់អើចូលស្រួលព្រោះចកហ្មងកើចុងក្រោយចឹងដែរលោកគ្រូចុងក្រោយមានចឹងកើនេះបោះចោលឡានហ្នឹងលោកទៅហ่ะកើនេះចោលហ្មងអូអូសោះព្រោះចកហ្មងអូមានចកទៀតលោកគ្រូហ่าមកមកមានលិចិត្តមិនដែរលោកគ្រូ
វាជាតិម៉េចផ្អែមជូរហើយើហើមកគាត់ស្អែកទៅបុកណាមិញបុកខាងសួរខាងសួរបុកនៅលើខ្នោអាជួប៉ាន់នេះប៉ាន់មុខម៉េចដំណឹងណាតែគេគូគូប៉ាន់គូជូរហឹមលោកនេះនោះប៉ាន់កាត់កាត់គេហៅកាត់ល្បែងមកគូមុខហ៎មិនក្តានទេលោកអើយនៅយ៉ាមិនមែនបុកក្នុងឋានសួគ៌ឆ្ងាញ់ហ្នឹងចុះមកប្អិនចាទៅទៅថ្ងៃមុនទៅលេងប្អិនហ្នឹងប្អិនបុកតល្ហុងខ្លៃមកលោកគ្រូយកឡានដាក់លើបុកបុកល្ហុងដាក់លើឡានក៏មានហ្នឹងវាមានចិត្តឈ្ងុយនៅឡានអាឡានទឹកដីមានចិត្តដីនៅហ្នឹងដល់ពេលនេះវាឈ្ងុយដីហ្នឹងវាចិត្តដែកដល់កាសចូលមកយើងអូក៏ទៅមិនដាក់លានខ្លាញ់ណាគាត់ឡើងបើសិនឡើងទៅបុកហុងក្នុងទៀតខាងប្អិនហ្នឹងហើយបុកអង្គភ័យចានមកភ័យចាន20លាននេះមកហេហូយ៉ាក្តាមក្តាមឋាននោះនេះដែរអូមានក្តាមនេះលោកគ្រូក្តាមឋានប្អិននេះណាមើលតិចមើលលោកគ្រូមិនទៅមានខ្លាញ់ទេបើបើកយកខ្លាញ់មកហើយដាក់ក្តាមសមុទ្រទេលោកគ្រូដាំតាន់ប្អិននោះវាលឺក្តាមសមុទ្រធំប្អិនអ្នកចាំក្តាមហ្នឹងអូអឺកាអឺកបោទេវតាទេកូនសាកបោមកណើបាក់គេខ្ញុំចូលខ្ញុំឆ្លងមានមានលេខទូរស័ព្ទទេវតាទេទេវតាស្រីស្រីមានអងទីសុំទៅតាក្រោយសុំលេខទេវតាស្រីស្រីផងសុំសុំឲ្យទៅអស់ឲ្យឡានហ្នឹងឆែឆែកូនសាដាក់ឥឡូវសាក់ឆែមើលទៅដល់ដាក់មើលទៅមើលបាយមើលបាយនោះបាយកាត់ទេលោកគ្រូបាយនេះអូកពុបអស់ហើយលោកគ្រូអូយ៉ាយ៉ាលោកគ្រូមួយមួយយ៉ាត់កពុបមើលម្ទេសម្ទេសឋានប្អិនអូហុំទេលោកគ្រូជឿលោកគ្រូនេះមើលលោកគ្រូដូចផ្អែមហ្នឹងផ្អែមលោកគ្រូទីផ្អែមឋានប្អិនទីផ្អែមហ្នឹងថ្ងៃតែທາງកដាលបាននេះអូតាមទេមទីមកគូគឺស្មានដាំក្តាមទេនៅប្អិនចាំនៅក្តាមអិនចាំទេអិនចាំអត់ចាំទេមិនលោកថាក្តាមប្អិនប្រចាំចាំចាំអឺឃើញអឺក្តាមប្អិនចាំឃើញជុកទេហើយទៅមកយកបានចុងប្អិនមកខាងនោះដល់ហើយគាត់ចាំអីគាត់ដាក់ខ្លួនស្វាស់មកប្អិនចាំឯងគាត់ទិញមកពីគេថ្ងៃទិញមកពីឋានក្តាទិញមកខាងជុងលៀនេះប៉ាក្តាមហ្នឹងនេះជាតិមែនទៅបុកឡើងឋានហ្នឹងខ្លាញ់មែនទេ
ไหนไหนกวนมาเมื่อไรเมื่อไรเมื่อไรกูเฮ้ยทานุ่งใจจะลาได้จ้ะใจอ่ะมันจะเอาเลยกูทานทานทานปานนุ่งใจจะลาได้ใจเออเบียนนี่กรุ๊ปได้ล้างเอาแต่ซะล้างตัวมันดังฮันเบียนกูสมันทักเอาเลยติงอ่ะติงติงติงงอปกูเอาก็bà hơi không? Bà hơi không? Người bạn bọc là không than bà ăn hấu bê gò mê nặng đấy hả? Tòa có sai cho tính ăn bà ăn lụa hơn bà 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 ra, rồi làm cho đất đây đi bà bà cú, mùa màu làm cho đất đây bên đây cú bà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  cú nó làm ở SK bà cú ok, vô SK mà bà cú